Cho con camera khi កំសាច់ចូលក្នុងកាមេរ៉ាគេbagi hari bau dah នៅបានតើវាខឹងវាខំទៅវាខឹងវាខំមិនដឹងបាននេះក្រក់ណាDưa.
Thank you.
Thank you.